Sửa đây con sửa đây. Miết xô lực rồng. Miếng xô lục Hey, hey. Miếng xô Này, lục ta, rồng đây tao nhà xa tìm mua dân từ tiết con. Hey. Xa tìm muối tỏ. Hey tao. Đây lịch phí nè sal mùi dân giả mình rồi nè. Hey. Má integral Pi lá từ muối này bay lỡ Pi x một muối để x nè con nán có prao bà sân dịch tán cái tàng à không nếu mà tán ta cầu bà dân tính nhà năng đây cái này tính nhà năng mất ta trang cụ phạt bạch đội tranh tinh châu lươn con đó cô vô bấy một rào đã có integral Pi gần lá từ muối tính ôi prim nâng châu Pi x bột muối prim này lỡ Pi x bột muối tinh chân từ ấy con đăng ấy tinh chân từ ấy hỏi cho rụng một bà cho rồi muốn ôi prim là ôi con tái bà tình máu việt thơ đây rồi mơ tới bà lơ lịch pi đây về tới miền mùi nó pi chắc mà pi trao thơ mạch với anh còn trao chai nâng pi này với nhỉ đây rồi về tới bạn pi rồi một pi ở bến hãy cột bay cho với đôi đàm cái vinh chắc mà cho rồi muốn ôi prim là ôi nó con mà nâng bấy là phí ôi prim là ôi tranh ấy con lẫn đầm lay này khát này ôi lánh đầm lái để khát này ôi vì cái lá tớ mùi pe kết lấy cái sốt và lấy thầm ấy con án bị cầm nòng lơ bị phơi bị lơ chọc rồng phải án bị cầm từ lớp bị phơi bị lỡ chọc cào chẳng bán lánh vô muối chua chối và bán muối bột anh em bán pi bột muối bày đỏ vô cả là chua chối và bán rồi pi cháu bán muối pi lánh pi pha đỏ lánh mà giấy có lẫn này bỏ chạy mà lánh này pha chạy bấy này là pi lánh này pha chạy bấy này lỡ pi rồi ok chẳng chối khi dân dân lịch pi 22 cho lịch 7 đặt sảiสมัยcá ក្នុងសំណុំចំនួន complex លេខ 3 ចំនួន complex ដោះស្រាយសមីការក្នុងសំណុំសេស្រាយសមីការក្នុងសំណុំចំនួន complex សំណុំសេយើងសេដែលខ្លីគឺសំណុំសេចេះសេហ្នឹង complex ហ្នឹងកូន
Samay ca bà dương cứ giật cà rế bột nằng buồn giật bột nằng đập rầm muối má sồn giật cà rế bột buồn giật bột đập rầm muối má sồn ta a về mà ăn con nó nằng muối b b về 4 chân vô b chạy nằng phí về chân b prim có giật ngó á giật ngó b prim ba Việt Nam cũng vô b chạy pi vô b chạy pi về chân b prim hai c mà nằng đập rầm muối cú ro b prim nằng đầm b ro đại ta prim tới về srul về lấy tu chân đại ta prim mà b prim cà rế đó c b prim cà rế vô pi cà rế về bạn 4 đó a con c đập rầm mùi mà nắng đó đập pi này con 4 đọ đập vào muối mà đọ đập pi chân rư cà rế đại ta prim mà nắng rư cà rế này đọ đập pi rư cà rế này jumlah អវិជ្ជមានចេះវាចេញ e ចឹងបាន 2 e 12គឺ 4 គុណ 3 e ឬការ៉េ 3 e ហ្នឹងមកពីសញ្ញាដកនេះគាត់ណាមកពីសញ្ញាដកហ្នឹងបានចេញ e ហ្នឹងមកហ្នឹងហើយ3វាចេញរួចទេនៅប៉ុណ្ណឹងទៅ12កើតមកពី 4 គុណ 3 4ចេញមកបាន2អាដកនេះទៅជា e ហើយឬការ៉េ 3 នៅទៅអញ្ចឹងបានឬវាសិតអងណាគាត់ណាgiật óng đơ mà nắng đọ bề prim bột đọ rứt rê đại ta prim nấu lửa a về muối chẳng bán đọ bề prim cứ đọ pi bột đó y rứt rê pi rứt pi nè pi rứt bảy pi rứt rê bảy chẳng được cho nên giật óng mà vẫn đang giật đều mà vẫn đang rồi này giật óng mà nắng đọ phí bột nặng ý bột nặng phí đặt tam phần nào với chứ hỏi chứ không phí ý rư khả rế 7 bột phí ý rư khả rế 7 hai giật đỡ mà nặng đọ phí ý rư khả rế 7 bạch chai nó con và nắng thấy con vô bạch chai hết vô lớp phụ ok ai tạm tiết cái từ ai con cái sò xê chầm lại tạm phí chia tầm rúng trái còn miệt nè sò xế giật ôm giật đỡ chưa tầm rống trái còn miệt rúng trái còn miệt trẻ xế đấy con rúng trái còn miệt Chay lục cực cái này dân tầm miền hai cõi cái luôn còn flash tầm hai cõi cái phật này cha giật on dân smile đỏ phí bột nặng phí ý rư cà rế 7 có chập mà anh chỉ cả tá có được 4 chập tam nè thòm đá bài tam nè chla đấy con tam lẹ lẹ chọc pi lục cực Cặp pi là pi cừu. chỉ cả ta ở cái số dul đọ muối bột nặng ý rư cà rế 7 bắt đầu mau chập mà anh tiết con chọc pi tiết lục cực chập pi tiết đâm bay ở về tờ cả lá nè ý rư cà rế 7 lỡ pi chân mùng víaประมาณ tới chân cái năng con mông hai là bay luôn rồi buôn khai lục vía hai là bay Mông bị pi nhà hai đỏ là nào lấy nhé nhà Bị đỏ phai nào lực lấy bay. năng chân
4 phai được 3 đo alpha phai đo alpha alpha với việc phai được 3 hay là miền nhà đọ bị mít chân phai đo alpha ta nó gọi nè chân đồ chân né giật on bà dưỡng mà nâng 4 cố bài việc bài tới 7 bay đọ mỗi sắp pi chân pi phái lực bay này con chẳng bột nặng ý xin ý pi phái lực bay rung trai con miệt nó nắng con rung trai con miệt nó nắng Cho nó là phụ. nè mấy bạn đang chốn và lấy với thằng mấy con Austin បល័យត្រីកោណមៀតថាបូកទាំងពីរអ៊ីនៅខាងស៊ីនមុំដូចគ្នាអែវិជ្ជមានបល័យវាថាអញ្ចឹងកណាបូកទាំងពីរអ៊ីនៅខាងស៊ីនមុំដូចគ្នាអែវិជ្ជមានហ្នឹងហើយចូលត្រីកោណមៀតនោះក៏សូត្របល័យនឹងតិចមកគាត់កូនសូត្របល័យនឹងតិចមកបូកទាំងពីរអ៊ីនៅខាងស៊ីនមុំដូចគ្នាអែវិជ្ជមានថាបើ bạn khổ bột tiền បូក phí ទាំងពីរអ៊ីនៅខាងស៊ីនអែវិជ្ជមាន ណែនៅមួយកលៈទៀត បូកទាំងពីរអ៊ីខាងស៊ីនមុំដូចគ្នាអែវិជ្ជមានគ្រូ អូខេអាហ្នឹងរងត្រីកោណមៀតអញ្ចឹងណាកូនតើឡើយចឹងមិនហៅត្រីកោណមៀតហើយសិតដឺស្មើនឹងដក2ដក 2a ឬការ៉េ3ស្ដាប់គូនិយាយកូនអាប់គូនិយាយដោយសារអានេះវាផ្ទុយគ្នាតែផ្នែកនិមិត្តណាអញ្ចឹងគូសរសេរចេះគូសរសេរធម្មតាឃើញដែរប៉ុន្តែគូប្រើនេះហ្មងនេះផ្ទុយគ្នាតែផ្នែកនិមិត្តអាចប្រើនេះបានប៉ុនប្រើនេះអើយគឺស្មើសត្វអងបាណាបើអញ្ចឹងវាផ្ទុយតែផ្នែកនិមិត្តណាអញ្ចឹងដល់ពេលយើងអាចឆ្លើយអាហ្នឹងបានគ្រាន់តែផ្ទុយមុំឆ្លើយបានគ្រាន់តែផ្ទុយមុំដូច្នេះយើងមិនបាច់ធ្វើអីទេសិតដឺស្មើ model ដូចគ្នាផ្ទុយមុំហើយបើគាត់ធ្វើធម្មតាក៏ធ្វើទៅវាមិនបញ្ហាទេឃើញតាមដំណើរវានោះទៅណាកូនណាយល់ដល់កូនបើធ្វើធម្មតាវាឃើញតាមដំណើរវាហ្នឹងទៅហើយយើងធ្វើតាមសិតបាក៏បានដែរផ្ទុយមុំនេះប៉ុណ្ណឹងប្រូចយកមុំផ្ទុយគ្នាមកបានណាអាបាហ្នឹងយល់ដល់កូនអ្នកគ្នា យល់លោកគ្រូ អូខេអញ្ចឹងគាត់ធ្វើតាមដំណើរគាត់ធ្វើទៅផាយបូកអាល់ហ្វាទៅឃើញតាមដំណើរវានោះទៅយើងធ្វើលឿនធ្វើតាមផ្ទុយមុំវាសិតអងបានអូខេតោះឥឡូវចូលលេខ4ប្រូបាបលេខ4លេខ4តើអានប្រធានអ្នកគ្នាកូនអានប្រធានអ្នកលក់បន្ទាត់ម្នាក់គាត់មានបន្ទាត់ជ័រសំប៉ែតចំនួន25ដែលក្នុងនោះមានបន្ទាត់3ឆែបចុងអញ្ចឹងឆែប3មិនឆែប22ណាគេចាប់យកបន្ទាត់មួយក្នុងចំណោម25ដោយចៃដន្យក៏ n1 រកប្រូបាបនៃប្រការ A បន្ទាត់ដែលចាប់បានមិនឆែបចុងបានតោះអញ្ចឹងដាក់មកកូនមានបន្ទាត់ជ័រសំប៉ែតចំនួន25អញ្ចឹងមានបន្ទាត់ចំនួន25មានបន្ទាត់
25មានបន្ទាត់25ហើយនៅក្នុងនោះមានបន្ទាត់ឆែបចុង3អញ្ចឹងឆែបចុង3ចុង3ណាឆែបចុង3ចាំបានន័យថាមិនឆែបចឹងមិនឆែបមិនឆែប22ព្រោះសរុប25បើណាមិនឆែប22ហើយបានគេចាប់យកបន្ទាត់មួយក្នុងចំណោមបន្ទាត់25ចាប់យកបន្ទាត់មួយគេចាប់យកបន្ទាត់មួយអញ្ចឹងសំណួរទី1រកប្របាបរកប្របាបរកប្របាបអាបន្ទាត់ដែលចាប់បានមិនឆែកចុងដែលចាប់បានមិនឆែបចុងបន្ទាត់ដែលចាប់បានមិនឆែបចុងគាត់ណាចឹងមានន័យថាប្របាបអាហ្នឹងគិតយកមកទៅវាស្មើនឹងយកមួយមិនខ្វល់អីទេវាស្មើនឹងសេឆែបមិននេះបន្ទាត់ដែលចាប់បានមិនឆែបចុងមិនឆែបចុងវាមាន22អញ្ចឹង22យក1ហើយសំ25យក1 NS វាឃើញណាអញ្ចឹងគិតយកចាំមកយក1នោះគាត់បាច់ទៅអីវែងឆ្ងាយអីទេអញ្ចឹង25យក1ប៉ុន្មានកូនដែរមើល22យក1ប៉ុន្មាន22លោកគ្រូ អានយក1សេអានយក1គឺអានណាកូនចាលោកគ្រូហើយ25យក1 25លោកគ្រូប៉ុណ្ណាដូច្នេះប្រាច់ប្របាបអាមកហ្នឹង22នៅលើ25ហើយលោកគ្រូសុំសួរមួយលោកគ្រូចូលមកណាម៉េចកូនលោកគ្រូអាហ្នឹងមិនអត់រកចំនួនកណីអាចចឹងលោកគ្រូនេះកណីអាចនេះដោយសារវាយក1អញ្ចឹងគ្រូសង្ខេបយកទៅនេះអាច25យក1ហ្នឹងមិនអាចហើយ22យក1ហ្នឹងមិនអានេះអានេះនេះលើដោយសារយក1ក៏ណាបានតែសរសេរចឹងបានលឿនហ្នឹងយល់បើពេលប្រឡងពេលអីយើងស្រីចឹងបានដែរមែនលោកគ្រូអីចាំបានសរសេរមិនបានគ្រូបរៀនយើងទៅអីគ្រូនាំយើងសរសេរចឹងទៅអីកូនលោកគ្រូអើយបែបកូនលោកគ្រូចំពោះដែរករណី22យក1ឬក៏អីក៏ដោយឲ្យទៅយក1យើងអាចរកតាមវិធីកាត់អញ្ចឹងបានមែនបានតាយកមិន1ក៏កាត់បានដែរគ្រាន់ថាអាយកមិន1ហ្នឹងវាពិបាកគិតលេខយើងមិនពិបាកគិតលេខយើងគិត1ឲ្យហើយដល់ករណីយក1មានពិបាកគិតស្អីចាលោកគ្រូយល់ដល់កូន
cái Nó trong số môi một rồi. cái màu Cô bê dân rồi cả này so với dân mình bạch bị cha dân còn ở xe bị thiên vi đôi tụi cô xe quanh chân cái cả tầm tuổi. chơi chắc ngon chơi chắc nè cắt của Không đấy một luôn. nâng đấy bao nhiêu miền hay sẽ đấy ta ta lấy chỗ sầm núi tỷ pi có an bật thiên mà pi nè tinh quạt chắp vô đòi mến tiền toạt hai quạt trong bán đạch khát bằng toát là ó chầm nún bầm pờ ta quạt trời tính bằng toát dạng tách bẩn màn anh ấy chia là bong bà nhà đây có nó mình pro bà xây thế này là bong bà nhà anh tái về nấu không này pro ba mà năng ta chân sầm núi tỷ pi làm môn cái này dân thả ôi sầm núi tỷ pi pro ba bà đừng kết ở mạch thôi là bong bà nhà này nên kết xây không sầm núi tỷ pi rồi thả tá quát rồi thả ta quát trời tính bằng toát dạng tách bằng màn quát trời tính bằng toát dạng tách bằng màn ta quát trời tính bằng toát dạng tách bằng màn này chẳng là lợi dưỡng vì phía rướng đại quát này gì năng đại quát chẳng mà năng á nè tính quát chập dốt đôi mình tiền toàn chẳng nè tình xây tam nóng chập dốt đôi mình tiền toàn mình tiếng toàn mình tìm toán hai quát chẳng bán đạch khát quát trong bàn đạch khát tiếp gần bằng toát là ó chấm nôn bầm bần đôi né quát trâu trâu tính bằng toán dạng tách chấm nôn đọc bằng toán chấm nôn đọc bằng toán tên chấm nôn đọc bằng toán rút mấy bạn tinh đọc chẳng cần đang chai bay đợi khen ở đây tôi khen là khối miền bay chứ tinh đôi là khối bay là ai là mình vợ đấy cục lạc khen kia nè phố ô mai là cha con á ô thò cha ứng nè á ô thò ta
អ្នកគ្រូគាត់ទិញបន្ទាត់យកឲ្យកូនសិស្សពិសេសគាត់គ្នា10នាក់រៀន10នាក់គាត់ទិញបន្ទាត់យកឲ្យចែកឲ្យកូនសិស្សគាត់7នាក់កូនសិស្សគាត់7នាក់ពិសេសគាត់គាត់ទិញបន្ទាត់ហើយនៅក្នុងរឿងហ្នឹងចឹងមានបន្ទាត់ខូចចំនួន3ដែលអ្នកលក់ហ្នឹងមានបន្ទាត់ខូចចំនួន3ចឹងណាអញ្ចឹងគាត់បញ្ញាប់បញ្ញាប់ទៅដល់ម៉ោងហើយនោះគាត់បញ្ញាប់បញ្ញាប់ពេកគាត់ទិញយកបន្ទាត់ហ្នឹង10ហ្មងទោះជាគាត់សយដោយបន្ទាត់ឆែបទាំង3ក៏នៅបន្ទាត់ល្អចំនួន7ឲ្យម្នាក់មួយដល់កូនសិស្សគាត់ដែរទោះគាត់សយខ្លាំងណាបន្ទាត់គេឆែបមានតែ3យើងគាត់ហូតទៅដោយទាំង3ក្នុងចំណោមហ្នឹងអញ្ចឹងគាត់ត្រូវទិញ10យល់ណាបងដល់ហ្នឹងយល់គំនិតហ្នឹងនៅយល់លោកគ្រូហ្នឹងហើយចឹងប្រាប់មូលហេតុតិចទៅបើមិនប្រាប់មូលហេតុចឹងទៀតឆ្ងល់ទៀតមិនបាន10ចឹងហ្នឹងប្រាប់មូលហេតុតិចទៀតទៅណាថាព្រោះទោះបីព្រោះណាមូលហេតុហ្នឹងណាទោះបីគាត់ទិញដោយបន្ទាត់ឆែបចុងទាំង3ទិញដោយបន្ទាត់ឆែបចុងទាំង3អាហ្នឹងមូលហេតុចុងទាំង3ក៏គាត់ក៏អីគាត់ក៏អីទោះបីគាត់ទិញដោយបន្ទាត់ឆែបចុងទាំង3ក៏បាន7ទៀតជាបន្ទាត់ល្អក៏មានបន្ទាត់ល្អប្រហែលជំនួស7ក៏មានបន្ទាត់ល្អចំនួនប្រហែលគាត់បន្ទាត់ល្អចំនួន7ដែរគាត់សយអស់ផុតលេខហ្នឹងណាសយផុតលេខហ្មងគាត់នៅបានល្អ7ហ្នឹងដែរល្អចំនួន7ដែរនេះជាហេតុផលដែលថាទិញ10ហ្នឹងប៉ុណ្ណឹងប្រាប់គេប៉ុណ្ណឹងមកនេះជាលបងប្រាជ្ញាទេគាត់គ្មានគិតប្រូបាប់ NS NA ស្អីទេបងប្រាជ្ញាយល់ច្បាស់ចាស់ណាគាត់យល់នេះសំខាន់អាព្រោះនេះសំខាន់អាព្រោះនេះយល់លោកគ្រូនេះទោះបីគាត់ទិញដោយបន្ទាត់ឆែបចុងទាំង3ក៏មានបន្ទាត់ល្អចំនួន7ដែរតែក៏ចែកឲ្យកូនសិស្សគាត់នឹងទៅអ្នកមួយទៅហើយអាល្អអាចឆែបចុងហ្នឹងគាត់សយគាត់បោះចោលទាំង3ហ្នឹងទៅហើយបើសិនជាទិញតែ9មិនគាត់អូមកថាទិញតែ9បានល្អតែ6នឹងគ្រូ3ទៅ6គ្រូវាអាចបានល្អទាំងអស់ឬក៏អត់អាចបានល្អខាងវាអាចគាត់ហេងខ្លាំងបានល្អទាំងអស់នៅសល់បន្ទាត់ល្អគាត់ចែកឲ្យកូនសិស្សគាត់7នាក់ហើយនៅល្អ3ហ្នឹងទៀតគាត់មិនបាច់បោះចោលហើយគាត់ទុកទៅយល់ណាយល់គ្រូវាអាចគាត់ទិញដោយឆែបតែ1អញ្ចឹងនៅសល់ល្អ2គាត់ទិញដោយឆែប2នៅសល់ល្អ1បើទិញឆែបតែ1ដល់ពេលគាត់ចែកឲ្យកូនសិស្សគាត់7នាក់ហើយវានៅសល់ទៀតនៅសល់ល្អហ្នឹង2ទៀតយល់ណាបងតាលោកគ្រូពេលប្រឡងយើងត្រូវការដាក់ព្រោះដែរមែនលោកគ្រូព្រោះបានវាមានមូលហេតុកូនតែអត់ព្រោះហ្នឹងគាត់មិនដឹងថាម៉េចបានចិត្តមិនបានទិញ10ចឹងតែអត់ព្រោះហ្នឹងឆ្ងល់រឿងមិនបានទិញ10ចឹងហ៎យល់ច្បាស់ចែកណាកូននៅកន្លែងហ្នឹងយល់លោកគ្រូបើយើងអត់ដាក់ព្រោះគេហ៎លោកគ្រូបើយើងអត់ដាក់ព្រោះទៅគេកាត់បន្ទុកយើងអត់កាត់ទេគេអធិស្ឋានប៉ុន្តែបញ្ហានៅត្រង់កន្លែងព្រោះហ្នឹងកូនណាហ្នឹងបញ្ហាដែលថាយើងយល់មិនយល់ហ្នឹងគឺនៅកន្លែងព្រោះហ្នឹងឯង
អូខេតោះហ្នឹង លោកគ្រូពេលប្រឡងបាច់សេសំណួរចូលណាលោកគ្រូដាក់ចម្លើយយកមកលោកគ្រូ សេព្រោះតើសេអាហ្នឹងឯងបានដឹងថាត្រូវអាម៉េចអីអាម៉េចតើសេទាំងអស់ដូចគ្រូអញ្ចឹង ចា បាន លោក ដឹង គ្រូ ត្រូវអាម៉េចអីអាម៉េចហ្នឹងតើចឹងចូលសំណួរទី3គេចាប់យកបន្ទាត់2ម្ដងដោយចែកដន្យអាពីលើមកគេចាប់យកតែ1ទេឥឡូវនេះគេចាប់យក2ព្រមគ្នាម្ដងហ្នឹងមានន័យថាព្រមគ្នាណាក្នុងចំណោមបន្ទាត់ទាំង25រកប្របាបព្រឹត្តិការណ៍តោះសំណួរទី3គេចាប់យកបន្ទាត់2ព្រមគ្នាចាប់យកបន្ទាត់2គេចាប់យកបន្ទាត់2ព្រមគ្នាអាម្ដងហ្នឹងមានន័យថាព្រមគ្នាហើយបានឲ្យរកប្របាបនៃព្រឹត្តិការណ៍រកប្របាប B ព្រឹត្តិការណ៍ B យើងស្អីកូនបន្ទាត់ទាំងពីរដែលចាប់បានមិនឆាប់ចុងបន្ទាត់ទាំងពីរដែលចាប់បានមិនឆាប់ចុងមិនឆាប់ចុងហ្នឹងតោះចឹងមានន័យថាម៉េចកូនអានអេសវាអ្វីអានអេសដូចករណីអាច 25 សំអាន 25យក2លោកគ្រូ 25ពេក ណា 25យកពេក 25យក2ចឹងស្មើអីដោយសារវាយក2មិនមែនករណីពិសេសចឹងណែយើងធ្វើតាម NS NB អីសិនទៅណាស្មើនឹងអីកូន25 factorial នៅលើដកគ្នាឃើញប៉ុន្មាន 23 ដកគ្នាសល់ 23 factorial 23ហើយគុណនឹង2 factorial ឃើញអីទៅកូន25មកបាត់ខ្លួនទៅ20ប៉ុន្មានកូន 23 23 4នេះបាត់ខ្លួនទៅ23ទៅនេះ2គុណនឹង1អញ្ចឹងវាស្មើក៏សម្រួលនឹង2ចោលទៅឃើញ25គុណនឹង10 2គុណមើលឃើញប៉ុន្មានកូនគុណមើលប៉ុន្តែពេលយើងធ្វើប្របាប់300 ឃើញ300 ហើយលោកគ្រូ ម៉ាន 300 300ក៏ទេ ចា អូខេតោះចឹង NB សុំសួរមួយវិញ្ញាសាយើង24ហ្នឹងយើងអាចរៀនចប់ទាំងអស់អត់លោកគ្រូ ម៉េចកូន ព្រោះថាវិញ្ញាសាយើង4ហ្នឹងយើងអាចរៀនចប់ទាំងអស់អត់ អត់ទេគ្រូចេះឲ្យយើងទៅយើងបាន10ជាងហ្នឹងដល់ពេលដល់វេលាហើយណាគ្រូចេះតែឲ្យគាត់អាចធ្វើលេងទៅណាពេលវេលា2ខែ10ជាងហ្នឹងគាត់
hoặc là năm đó bạn đọc chiên cho ăn bê cần ăn bê mà ai cần 22យក2យក2លោកគ្រូ มันตัวแต่งปีได้จับบ้านมันฉายจ่องจังอ่ะมันฉายนั่งวิเมียนหมานก็มันฉายนั่ง 22លោកគ្រូ 22លោកគ្រូ มาไพ่ปีจังบันซ้ำมาไพ่ปียกปี យក2 จังมามาไพ่ปีฟะโตเยลหรือมาไพ่ฟะโตเยลมาไพ่ปีไปมาบัดกลวนถึงหมานก่อน តែ20លោកគ្រូ ถ้ามาไพ่ปีมาไพ่มุยบัดกลวนถึงมาไพ่บ้านจังก็สำรวจนางปีเจ้าตั้งเด็กเคยดับมวยคนนั่งมาไพ่มวยจังเคย 231 231លោកគ្រូ 230มวยจังโปรบาเบมาหนังอันระบาเบนี่ซาเล็กนั่งเวียบะเกิดเวงช่างไงจังให้บ้านน่ะกูขออันไออันเบนั่งไงดานี้มันใส่แถวกาเกิดเวงช่างไงใส่พร้อมมวยนี้จังมาใส่จังหวานนะเยอะก่อนhai cái này dân xưa ta có ba cái này chứ thư xây đồ nô ba đấy ban đó cái nào về bạ kết nhảy nhảy đúng vô nó có cái này á vôលោកគ្រូ nàng chẳng này vô màu mà phải pram con nắng đập pi nắng cứ bảy con nắng buồn 3 con 4 12ហ្នឹងនៅ11conហ្នឹង7គុណ3លោកគ្រូ7គុណ3 អីណាខក giờនេះទៅ អីលេ 11 conហ្នឹងអីគេconហ្នឹង3 con 4ហើយអានេះ25 3 con nắng này 3 con 7 đó con 3 con 7 là này 3 con nắng buồn cô dây chắc là bay sầm rủ lịch bay trao đó ngon chắc mà ai chặt sập bẩn chặt sầm bẩn lơ bay lơ mà hỏi được không lơ má mà rồi được không lơ mùi rồi nàng cái sôn cho trận bờ phệ rồi pro bạp bề dân mà nắng chặt sập bầm bớ nơi lớn mùi rồi rồi hai bạn លោកគ្រូខ្ញុំសុំសួរមួយលោកគ្រូ cho mau ខ្ញុំឆ្ងល់ត្រង់អាទី B ហ្នឹងបានលោកគ្រូរកចំនួនករណីឯម្ដងទៀតចឹងដោយសារខាង A ហ្នឹងរកចំនួនករណីឯរួចហើយ có khang A nó cái vô tầm mui nó có cái chập vô tầm mui nó chân men pra A ba này nè sầm nua ti muối cái chập vô tầm mui đó con coi nhở hay là pe sầm nua B nó nua ti bay nó cái chập mà đòn pi chân việc khó này cả chập nè chân phở cả này A châu này mày cởi ចាយកឲ្យលោកគ្រូអរគុណលោកគ្រូ ok nè chân phần nắng លោកគ្រូសុំសួរមួយ có má còn លោកគ្រូបើសិនអ្នកពួកគាត់សោយចំណិតអីចឹងហើយតែពួកគាត់ចង់រៀននៅវិញ្ញាសាតែលោកគ្រូប្រាប់ថាបរៀនបានតែ10វិញ្ញាសាជាងចឹងតែពួកគាត់ខំតែធ្វើ10វិញ្ញាសាជាងហ្នឹងតើពួកគាត់អាចប្រឡងជាប់ក៏លោកគ្រូកណិតសម្រាប់តែកណិត
សួរម្ដងទៀតមើលសួរថាម៉េចគាត់គ្រូស្ដាប់អត់ទាន់ លោកគ្រូដូចពួកគាត់សើចកណិតតែគាត់ខំរៀនតែវិញ្ញាសាដែលលោកគ្រូបរៀន10ជាងលោកគ្រូថាបរៀនដល់ប្រឡងហ្នឹងបានតែយ៉ាងច្រើន10ជាង10វិញ្ញាសាជាងអញ្ចឹងណាតើពួកគាត់អាចប្រឡងជាប់អត់បើសិនពួកគាត់ខំធ្វើតែ10វិញ្ញាសាជាងហ្នឹងចា៎ អូខេរយៈពេលហ្នឹងគឺត្រូវធ្វើអញ្ចឹងហ្មងគាត់វាហួសពេលវេលាដែលត្រូវស្រាវជ្រាវអីផ្សេងហើយវាត្រូវតែធ្វើអញ្ចឹងតែម្ដងរយៈពេលហ្នឹងគាត់គឺហាត់ធ្វើតែវិញ្ញាសាដែលគ្រូឲ្យហ្នឹងឲ្យចំណាប់ទៅតែពេលគេចេញមកស្តៀងអាហ្នឹងហើយតែស្តៀងអាហ្នឹងទៅធ្វើតាមដំណើរលេខគេឲ្យហ្នឹងមកណាកូន ចាលោកគ្រូអរគុណលោកគ្រូ ព្រោះมันអាចតណាតណៃទៀតទេរយៈពេលនេះហើយអាហ្នឹងហៅទឹកចូលច្រមុះណាកូនយល់នៅ ចាលោកគ្រូ អូខេ បាក់ដប់អាចចិនប្រូបានដោយលោកគ្រូកាយហ្នឹងអត់ ចាអាហ្នឹងបាក់ដប់ហើយអាហ្នឹងបាក់ដប់2023ដែរគាត់ 2023 ហ្នឹងហើយអូខេឥឡូវតាមយើង លោកគ្រូសុំមួយចប់របបលក្ខខណ្ឌចេញ អូខេមិនសូវហ៊ានទេគាត់គេមិនសូវហ៊ានចេញតែពួកចឹងទេហ្នឹងអូខេតើឥឡូវយើងចូលដល់លេខ5លេខ5ធននិមិត្តធ្វើការទេកូនបង្ហាញថាចំណុច A B C មិននៅលើបន្ទាត់តែមួយអាហ្នឹងគាត់ប្រើតាមថ្នាក់ទី10ក៏បានប្រើតាមថ្នាក់ទី12ក៏បានអាហ្នឹងប្រើតាម vector collinear អញ្ចឹងណាអូខេតោះវិញ្ញាសាទី1ហ្នឹងគឺវិញ្ញាសាបោះចេញប្រឡងបាក់ដប់2023ណាកូនទាំងស្រុងណាព្រោះអត់មានដូរអត់មានអាប់ដេតអីទេព្រោះក្រោយគេផុតហ្នឹងគឺទុករក្សាដាក់ដែលទាំងអស់ប៉ុន្តែតទៀតគឺអាប់ដេតខ្លះណាកូនព្រោះអានេះគឺទុកធ្វើជាស្តង់ដារចឹងលេខ5 ប៉ុន្តែនៅពេលតិចពេកដល់ហើយកូនកែមិនកើតទេនេះកែមិនតាន់ណាសតតិចពេកម៉ោងសតតិចពេកណាអញ្ចឹងមិនចាំស្អែកទេកូនណាអូខេកូនយកធ្វើលេងមុនខ្លួនឯងលេងណាចាលោកគ្រូ បើម៉ោងសត ចាជំរាបលាបាទលោកគ្រូ ជំរាបលាលោកគ្រូ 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 អូខេកូនបាយបាយ ជំរាបលាលោកគ្រូ លាលោកគ្រូ លាលោកគ្រូ លាលោកគ្រូ